ទៀតនេះជីវិតពិតពុំគប់គ្រួសារក្រខ្វះទ្រព្យថែមទាំងភ្នែកពីងកាគ្មានលទ្ធភាពឲ្យខ្ញុំចូលរៀនត្រូវរស់នៅឆ្ងាយពីគ្រួសារជីវិតផ្ញើអាត្មាអង្គការគ្រួសារថ្មីវ័យ11ឆ្នាំខ្ញុំចាប់ផ្ដើមដើរច្រៀងខំរកលុយទៅរៀនទាំងភ្នែកមិនឃើញអ្វីជីវិតនេះពិតជាលំបាកគេស្អប់គេខ្ពើមប្រមាថមើលងាយជីវិតរស់គ្មានពេលថ្ងៃឈឺចាំតែម្នាក់ឯងទោះទៅដល់ទីណាក៏គេស្អប់ខ្ពើមសុំកុំរឿងកុំអាងជនពិការដូចជារូបខ្ញុំចំរៀងខ្ញុំច្រៀងរៀមរាប់ពីជីវិតដ៏ត្រដោហើយសុំថ្លែងអំណរដល់ចិត្តសណ្ដោងរបស់អស់លោកទោះតែក្តីច្រើនក្តីតែអាចជួយជីវិតមួយនេះដែលមានទុក្ខសោកសូមឲ្យអស់លោកជួបតែសេចក្តីសុខដ៏ល្អ11ឆ្នាំខ្ញុំចាប់ផ្ដើមដើរច្រៀងខំរកលុយទៅរៀនទាំងភ្នែកមិនឃើញអ្វីជីវិតនេះពិតជាលំបាកគេស្អប់គេខ្ពើមប្រមាថមើលងាយជីវិតរស់គ្មានពេលថ្ងៃឈឺចាំតែម្នាក់ឯងទៅដល់ទីណាក៏គេស្អប់ខ្ពើមសុំកុំរឿងកុំអាងជនពិការដូចជារូបខ្ញុំចំរៀងខ្ញុំច្រៀងរៀមរាប់ពីជីវិតដ៏ត្រដោហើយសុំថ្លែងអំណរដល់ចិត្តសណ្ដោងរបស់អស់លោកទោះតែក្តីច្រើនក្តីតែអាចជួយជីវិតមួយនេះដែលមានទុក្ខសោកសូមឲ្យអស់លោកជួបតែសេចក្តីសុខដ៏ល្អទៅដល់ទីណាក៏គេស្អប់ខ្ពើមសុំកុំរឿងកុំអាងជនពិការដូចជារូបខ្ញុំចំរៀងខ្ញុំច្រៀងរៀមរាប់ពីជីវិតដ៏ត្រដោហើយសុំថ្លែងអំណរដល់ចិត្តសណ្ដោងរបស់អស់លោកទោះតែក្តីច្រើនក្តីតែអាចជួយជីវិតមួយនេះដែលមានទុក្ខសោកសូមឲ្យអស់លោកជួបតែសេចក្តីសុខដ៏